សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានផលិតផលដ៏ល្អមួយមកពីប្រទេសបារាំងគឺហាសង្តាដែលជាផលិតផលដែលមានប្រសិទ្ធភាពខ្ពស់ក្នុងការព្យាបាលជំងឺសន្លាក់ឈឺសរសៃនិងលើសជាតិអាស៊ីតដោយពុកម៉ែបងប្អូនតែងតែឈឺខ្លួនឈឺប្រាណឈឺចង្កេះឈឺហើមតាមសន្លាក់ចុកសពុនក្តៅបាតជើងលាងឌីសហើយនឹងលើសជាតិអាស៊ីតដូច្នេះឈប់បារម្ភទៀតទៅប្រើអាសង្តាដែលជាផលិតផលមកពីប្រទេសបារាំងមានប្រសិទ្ធភាពយ៉ាងណាសូមអញ្ជើញទស្សនាវីដេអូទាំងអស់គ្នាដើមមិនសូវស្រួលដេកក៏មិនស្រួលដែរឈឺដៃឈឺជើងឈឺចង្កេះឈឺកពួនជើងអីឈឺគ្រប់ប្រភេទពិបាកដល់ពេលខ្ញុំបានប្រើអាហារសង្តាទៅខ្ញុំបានដើរធ្វើការធម្មតាបានណាខ្ញុំរោគគាខ្ញុំឈឺចង្គង់ខ្ញុំឈឺចង្កេះខ្ញុំឈឺកលាក់ដៃជើងតែកញ្ញាំហ្នឹងក៏ខ្ញុំឈឺដែរក្រោយមកខ្ញុំបានប្រើថ្នាំនេះហ៎ទៅខ្ញុំបានធូរច្រើនថ្ងៃខ្ញុំអង្គុយបានយូរធ្វើអុយអុយគឺបានអត់បាក់ចុកបាក់ឆុកទេអាការៈរោគរបស់ខ្ញុំវាឈឺដៃឈឺជើងក្តៅក្តៅបាត់ដៃបាត់ជើងពេលយើងសម្រាកពេលអុយដៃបាត់ដៃបាត់ជើងខ្ញុំធ្វើការសំណងអញ្ចឹងកាលណាខ្ញុំបោកបៀកទៅវាចុកដៃចុកជើងដល់ពេលអញ្ចឹងអសេះសោះខ្ញុំប្រើមកប្រើនេះហាសង្តានេះដល់ពេលខ្ញុំប្រើរយៈពេលទៅ3ថ្ងៃ3ថ្ងៃអាការៈរបស់ខ្ញុំធូរស្បើយជាងមុនធ្វើការបានដូចមុនហើយទៅមួយទៅពីរវាអាការៈដូចទៅថាធ្វើការនឹងវាចុកដៃចុកជើងលែងអស់ឈឺក្បាលជង្គង់ឈឺកញ្ញាំដៃកញ្ញាំជើងហើយចុករយឆ្អឹងខ្នងពាក់កណ្ដាលយប់ឡើងងើបគក់អញ្ចឹងក៏មានដែរអញ្ចឹងណាចាបើបងប្អូនណាមានអាការៈរោគដូចខ្ញុំទិញប្រើទៅអញ្ចឹងណាព្រោះខ្ញុំនេះប្រើហើយត្រូវនឹងរោគខ្ញុំតែម្ដង។